នៅរដ្ឋបាលសាលាខេត្តសៀមរាបនាថ្ងៃទី27ខែសីហាឆ្នាំ2013នេះគណៈអភិបាលខេត្តបានបើកកិច្ចប្រជុំពិនិត្យពិភាក្សាទៅលើរបាយការណ៍សកម្មភាពរបស់គណៈអភិបាលខេត្តជន្លោះកិច្ចប្រជុំសាមញ្ញលើកទី50ដល់កិច្ចប្រជុំសាមញ្ញលើកទី51របស់ក្រុមប្រឹក្សាខេត្តនិងរបាយការណ៍រីកចម្រើនខែសីហានៃការអនុវត្តផែនការសកម្មភាពរយៈពេល3ខែរបស់រដ្ឋបាលខេត្តសៀមរាបនិងការផ្លាស់ប្តូរទីតាំងសាលាស្រុកជីក្រែងព្រមទាំងរបាយការណ៍ស្តីពីគម្រោងចំណូលនិងចំណាយថវិការបស់រដ្ឋបាលខេត្តសៀមរាបក្រុមកិច្ចដឹកនាំប្រជុំរបស់ឯកឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបដោយមានការចូលរួមរបស់ឯកឧត្តមលោកជំទាវជាអភិបាលរងខេត្តនាយករដ្ឋបាលខេត្តសៀមរាបនាយកទីចាត់ការទាំង5របស់រដ្ឋបាលសាលាខេត្តនិងអាជ្ញាធរស្រុកជីក្រែងចូលរួមផងដែរបន្ទាប់ពីមានប្រសាសន៍បើកអង្គប្រជុំរបស់ឯកឧត្តមខឹមប៊ុនសុងនឹងការពិនិត្យពិភាក្សាទៅលើរបៀបវារៈនៃកិច្ចប្រជុំព្រមទាំងបានលើកឡើងនូវចំណុចល្អៗមួយចំនួនដើម្បីជាមូលដ្ឋានទុនក្នុងការពិភាក្សាឲ្យបានស៊ីជម្រៅទៅលើខ្លឹមសារនៃរបៀបវារៈក្នុងកិច្ចប្រជុំរួចមកលោកលីសំរិទ្ធនាយករដ្ឋបាលសាលាខេត្តក៏បានអាននូវខ្លឹមសារនៃរបាយការណ៍លទ្ធផលដែលគណៈអភិបាលខេត្តអនុវត្តបានក្នុងរយៈពេលចន្លោះកិច្ចប្រជុំសាមញ្ញលើកទី50ដល់កិច្ចប្រជុំសាមញ្ញលើកទី51ក្រុមប្រឹក្សាខេត្តលោកខែនពុទ្ធីនាយកទីចាត់ការផែនការវិនិយោគបានអាននូវរបាយការណ៍រីកចម្រើនខែសីហានៃការអនុវត្តផែនការសកម្មភាពរយៈពេល3ខែរបស់រដ្ឋបាលខេត្តសៀមរាបរួចមកកិច្ចប្រជុំទាំងមូលក៏បានធ្វើការពិនិត្យនិងពិភាក្សាយ៉ាងយកចិត្តទុកដាក់ខ្ពស់អំពីលទ្ធផលដែលអនុវត្តបានក្នុងនោះឯកឧត្តមអភិបាលខេត្តបានធ្វើការណែនាំនិងផ្ដល់នូវគំនិតល្អៗមួយចំនួនដល់បណ្ដាអង្គភាពទាំង5របស់រដ្ឋបាលសាលាខេត្តសៀមរាបក្នុងការកែប្រែចំណុចមួយចំនួនដែលមានការខ្វះខាតចន្លោះកន្លងមកព្រមទាំងមានការធ្វើការឯកភាពទៅលើលទ្ធផលសម្រេចបានទាំងនោះផងដែរក្នុងនោះដែរកិច្ចប្រជុំទាំងមូលក៏បានធ្វើការពិភាក្សាអំពីបញ្ហាការផ្លាស់ប្ដូរទីតាំងសាលាស្រុកជីក្រែងដោយទីតាំងបច្ចុប្បន្នសាលាស្រុកនេះស្ថិតនៅលើទីតាំងដែលជាសារពើភ័ណ្ឌរបស់ធនាគារជាតិកម្ពុជាក្នុងការពិនិត្យនិងកិច្ចពិភាក្សាទៅលើទីតាំងដែលបានលើកឡើងក្នុងកិច្ចប្រជុំនោះគឺត្រូវធ្វើការទំនាក់ទំនងជាមួយនឹងក្រសួងដែលមានការពាក់ព័ន្ធដើម្បីដោះស្រាយលើការគ្រប់គ្រងអចលនទ្រព្យនៅក្នុងស្រុកជីក្រែងក្នុងរបៀបវារៈកិច្ចប្រជុំនេះបន្ទាប់ពីលោកសោមសោមស័កនាយកទីចាត់ការហិរញ្ញវត្ថុនៃរដ្ឋបាលសាលាខេត្តបានធ្វើសេចក្តីរាយការណ៍អំពីគម្រោងចំណូលនិងចំណាយថវិការបស់រដ្ឋបាលខេត្តរួចមកអង្គប្រជុំទាំងមូលក៏បានធ្វើការពិនិត្យពិភាក្សាដោយការធ្វើកែតម្រូវនៅតួលេខមួយចំនួនលើការងារចំណូលលើសារពើពន្ធព្រមទាំងការចំណូលនិងចំណាយរបស់រដ្ឋបាលសាលាខេត្តដែលក្រសួងបានកំណត់ផងដែរនៅព្រឹកដដែលនោះឯកឧត្តមខឹមប៊ុនសុងព្រមទាំងឯកឧត្តមលោកជំទាវជាអភិបាលរងខេត្តបានធ្វើការសម្ដែងសម្ដាជាមួយនឹងថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិករដ្ឋបាលសាលាខេត្តសៀមរាបប្រមាណជាង125នាក់ដើម្បីពង្រឹងលើការគ្រប់គ្រងមន្ត្រីរាជការនៃសាលាខេត្តសៀមរាបបន្ទាប់ពីកិច្ចស្វាគមន៍និងសេចក្តីរាយការណ៍របស់លោកលីសំរិទ្ធនាយករដ្ឋបាលសាលាខេត្តអំពីសកម្មភាពបំពេញការងាររបស់មន្ត្រីបុគ្គលិកតាមការិយាល័យនៃអង្គភាពទាំង5ក្នុងរយៈពេលកន្លងមកមានប្រសាសន៍សំណេះសំណាលនោះដែរឯកឧត្តមខឹមប៊ុនសុងក៏បានកោតសរសើរអំពីការខិតខំបំពេញការងាររបស់មន្ត្រីរាជការដែលបានលះបង់អស់កម្លាំងកាយចិត្តទាំងស្មារតីប្រាជ្ញាដោយគ្មានការខ្លាចនឿយហត់អំពីការងារទោះបីជាទីតាំងធ្វើការងារនៅឆ្ងាយពីក្រុងក៏ដោយក្នុងនោះដែរដើម្បីកុំឲ្យមន្ត្រីបុគ្គលិកនៅមានសតិអារម្មណ៍មិនទើសង្ស័យពីការផ្លាស់ប្ដូរទីតាំងរដ្ឋបាលខេត្តសៀមរាបក៏បានលើកឡើងថាការផ្លាស់ប្ដូរទីតាំងបុរីរដ្ឋបាលសៀមរាបជាមួយនឹងអាជ្ញាធរអប្សរានេះនឹងប្រព្រឹត្តទៅនាចុងសប្ដាហ៍ខែសីហាឬដើមខែកញ្ញាឆ្នាំ2013នេះមានមតិនោះដែរឯកឧត្តមខឹមប៊ុនសុងក៏បានលើកឡើងនូវវិធានការមួយចំនួនសម្រាប់មន្ត្រីអសកម្មការងារដែលពំបានបំពេញការងារស្នូលរបស់ខ្លួនដោយអវត្តមានដែលគ្មានមូលហេតុនោះ
ក្នុងនោះដែរអាយឧត្តមអភិបាលខេត្តក៏បានគូបញ្ជាក់ថាការអនុវត្តវិធានការទាំងនេះនៅក្រោយពេលដែលធ្វើការផ្លាស់ប្ដូរទីតាំងរដ្ឋបាលសាលាខេត្តទៅនៅទីតាំងអាជ្ញាធរអប្សរាអតីតអង្គរខ្ជុងយូនោះបើបុគ្គលិកណាដែលពុំបានគោរពនៅអង្គការវិន័យបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋបាលសាលាខេត្តអាជ្ញាធរខេត្តនឹងស្នើសុំនៅគោលដៅរបស់ក្រសួងដើម្បីធ្វើការដាក់នៅវិន័យឬសុំលុបចោលចេញពីក្របខ័ណ្ឌដោយឡែកកន្លងមកប្រព័ន្ធសារព័ត៌មានមួយចំនួនបានធ្វើការចុះផ្សាយស្ដីពីការកាត់ប្រាក់បៀវត្សប្រចាំខែរបស់មន្ត្រីរាជការរដ្ឋបាលសាលាខេត្តនោះតាមការស្រាវជ្រាវដោយផ្ទាល់របស់ឯកឧត្តមអភិបាលខេត្តគឺឃើញថាពុំមានភាពពិតប្រាកដឡើយដែលជាការមួបង្កាច់ទាំងស្រុងរបស់មន្ត្រីអាសកម្មទាំងនោះទេក្នុងនោះដែរឯកឧត្តមខឹមប៊ុនសុងក៏បានធ្វើការក្រើនរំលឹកផងដែរដល់មន្ត្រីទាំងអស់ដែលអាសកម្មការងារត្រូវចូលមកធ្វើកិច្ចសន្យានិងចូលមកបម្រើការងារវិញដោយកន្លងមកបងប្អូនជួបនៅបញ្ហាដោយទីតាំងធ្វើការងារនៅឆ្ងាយគ្មានមធ្យោបាយទៅមកហើយចំពោះប្រាក់បៀវត្សប្រចាំខែក៏អង្គភាពពុំបានកាត់ឡើយក្នុងនោះដែរឯកឧត្តមអភិបាលខេត្តក៏បានសង្កត់ធ្ងន់ទៅលើបណ្ដាមន្ត្រីអង្គភាពពីការងារផ្ដល់នៅសេវាសាធារណៈនៅពុំទាន់មានដំណាភាពដែលធ្វើឲ្យសតិអារម្មណ៍របស់អធិជនមហាជនគ្មានជំនឿមកលើមន្ត្រីរាជការថ្នាក់ដឹកនាំនិងរាជរដ្ឋាភិបាលយើងឡើយដោយមន្ត្រីមួយចំនួននៅតែបន្តប្រព្រឹត្តមិនគោរពទៅតាមគោលដៅកំណត់របស់រដ្ឋនៅឡើយឯកឧត្តមក៏បានឲ្យដឹងផងដែរថានៅពេលខាងមុខដល់ក្រោយនេះខេត្តនឹងបានបង្កើតនៅច្រកចេញចូលតែមួយរបស់ខេត្តក្នុងគោលដៅលុបបំបាត់នៅអំពើពុករលួយតាមមន្ត្រីអង្គភាពដើម្បីបង្កើនប្រាក់ចំណូលជូនដល់រដ្ឋឯកឧត្តមខឹមប៊ុនសុងក៏បានផ្ដាំផ្ញើដល់មន្ត្រីថ្នាក់ដឹកនាំទាំងអស់ឲ្យមានការសាមគ្គីផ្ទៃក្នុងឲ្យបានល្អនិងមានទំនាក់ទំនងល្អជាមួយនឹងមន្ត្រីអង្គភាពនានានិងមហាជនដែលបានចូលរួមទំនាក់ទំនងការងារព្រមទាំងធ្វើការកែលម្អឲ្យបានជាបន្តនៅអត្តចរិតក្នុងការកឹបកេងប្រវ័ញ្ចដើម្បីប្រយោជន៍បុគ្គលខ្លួននោះត្រូវធ្វើការគ្រប់គ្រងឲ្យបានល្អរាល់នៅលិខិតស្នាមរបស់អតិថិជននិងការកែលម្អលើកិច្ចបំពេញការងារក្នុងការផ្ដល់សេវាសាធារណៈព្រមទាំងបានសំណូមពរដល់មន្ត្រីជំនាញទាំងអស់ត្រូវបំពេញការងារណាដែលតម្រូវទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋចូលរួមអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅតាមមូលដ្ឋានក្នុងការលើកកម្ពស់កិត្តិយសជាតិក៏ដូចខេត្តប្រវត្តិសាស្ត្រដែលបានកំពុងទាក់ទាញដល់អារម្មណ៍ភ្ញៀវទេសចរជាតិអន្តរជាតិចូលមកទស្សនាកំសាន្តយ៉ាងច្រើនផងដែរ